ប្រដាល់គុនខ្មែរគុំពិសេសទី3ទឹកទី1ណាគុំពិសេសទី3ទឹកទី1ឈប់ឈីងរ៉ាត់បុគ្គលក្រហមគុលខៀវតាក់សេហាកាប់ជើងក្រោមមួយកាប់ទូរជួយមេដាក់ដៃរំភុំប្រចាំដូចគ្នាជិះទូរវិញប្រភពប្រចាំកាយាជុំគុំជុំគុំyou
ជើងក្រោយកាត់ខ្លួនជួយក្តាប់ឲ្យសល់នេះចាំចាប់បានហើយចាប់ទួនចាប់ជង្គង់ហាក់បានទម្លុះក្នុងទម្លុះតែទទួលបានទេឌីឈរជើងក្រោយតាមសេណាចូលដល់ចូលកាត់ជើងក្រោយតែបន្តិចកាត់ដៃគុំចាប់ពីដៃចាំមុនគុំជើងចែកហាក់បានតស្ទៀមនេះបោះជង្គង់ហាក់បានទម្លុះក្នុងវិញអូសតវិញសអបបានចុះទេទីមួយនៅបាត់អាយ៉ាចុះបានណាជំទោរៀបមួយអរមកស្វាឈិនណាជំទោរៀបមួយមកឈរឈិនណាដល់ស្វាពីរដៃចាប់ទៀតចាប់ជើងមកឈរឈិនណាចាប់ជើងមកឈរឈិនណាជំទោរមកថាគេចាប់ទៀតដល់រៀបមួយអត់ដល់ហើយសោះទៅជួយបាទតែតែមិនចេញទេបងប្អូនទទួលស្គាល់តបានលឺមិនមិនដែរបងដល់រៀបមួយមកឆ្លងជាងតាំងតាំងស្អាតទៅដល់កូនមួយជើងមួយដៃទេសោះទៅជិះក្នុងមួយចាក់ជុំមិនមិនដែរតាំងស្អាតនៅតែច្បងបានយ៉ាមកទៅទីក្រៅគូទី3ទឹកទី3បាទអ្នកទឹកទីក្រៅគូពិសេសទី3ទឹកទី3ឈរជើងរ៉ាត់មកគុំរហមតាក់សេអាមកគុំធៀវអានេះជន្ទូនមានមួយតែប្រកច្រាំទៅវិញកណ្ដាលដៃរបស់ប្រចាំសោះមកជាប់បាត់ដល់យ៉ាសិស្សមកឡើយដល់អាជាស្រ័យនេះរបស់ប្រចាំពីរហើយសោះមកតែទៅyou
ឥឡូវនេះហូលោហិតតារាឲ្យសិបបាទសិបច្បងបាទគូពិសេសទី3ទឹកទី4ឆោមឈៀងឡានតាំងសីហាឆ្លាតចេញមួយរបស់ឆោមឈៀងឡានកាប់ទៅជើងរបស់តាំងសីហាចាក់ទៅគូរបស់ឆោមឈៀងឡានជុំគូរបស់តាំងសីហាជុំគូរបស់តាំងសីហាមុននឹងលួយណាគេចេញតាមជុំគូដែរកែកលើបៃគុំក្រោមណែមក
គុំរបស់តាំងសេហាចាក់ជគុំឆ្លែអេសាទៅដល់បាទកំពុងតែមានប្រាបច្ចេកទេសរបស់ឈុនជិងណាត់ចាំឲ្យចាក់ជគុំរបស់ជិងណាត់ខ្ទាស់ធំអត់ព្រៃចេញជគុំពីខាងក្រោយរបស់តាំងសេហាទូលរៀបមួយបានមួយដៃសអតិជនសអតិជនណែចុះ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 អរគុណមួយពីរបីបួនប្រាំប្រាំមួយប្រាំពីរប្រាំបីតោះការប្រកួតបាទចុងទឹកទៅហើយឆ្លងជិះរ៉ានតាសេអាសូមបានបានបាទតសាជិះប្រជុំរបស់យកកីឡាករបង្គោលក្រហមឆ្លងជិះរ៉ានកីឡាករបង្គោលគឺដល់មិនទៅបាទ